ចឹងតើតើនឹងការចុះបញ្ជីដីរដ្ឋនេះខ្ញុំបាទសូមជំរាបជូនថាយើងគូបញ្ជាក់រំលេចតែតួលេខដីរដ្ឋដែលធំបាទជាធំក្នុងនោះគឺមានក្បាលដីដែលជាកម្មវត្ថុនៃសម្បទានសេដ្ឋកិច្ចគឺយើងបានចេញបានទៅលើទីតាំងចំនួន213ទីតាំងហើយបើគិតជាចំនួនបានគឺ278បានដែលមានទំហំសរុបគឺ89,000ជាងហើយបាទជិត90,000ហើយទី2គឺតកតងតំបន់ការពារតំបន់ព្រៃស្ដារឡើងវិញដែលក្នុងនោះមាន8ទីតាំងគិតជាចំនួនបាន164បានហើយទំហំសរុបជាង22,000ហិកតាហើយតកតងដីដែលគ្រប់គ្រងដោយក្រសួងវប្បធម៌យើងបានចេញ2ទីតាំងគឺ9បានដែលមាន1479ហិកតាចំពោះដីបឹងទន្លេសាបយើងចេញបាន4ទីតាំងដែលមានទំហំសរុបគឺ23,000ជាងជាមួយគ្នានេះដែរក៏សូមជម្រាបជូនផងដែរថាតួលេខដែលបញ្ជាក់ខាងលើនេះគឺយើងអនុវត្តតាមនីតិវិធីធម្មតាប៉ុន្តែនៅចាប់ពីខែវិច្ឆិកាឆ្នាំ2024មកយើងបានរៀបចំអនុក្រឹត្យតទៅនឹងការចុះបញ្ជីដីរដ្ឋនេះបាទដោយយើងធ្វើការកែសម្រួលពីអនុក្រឹត្យដីរដ្ឋលេខ118យើងចេញអនុក្រឹត្យថ្មីគឺលេខ321ដែលនៅក្នុងអនុក្រឹត្យថ្មីនេះគឺយើងបានមាននីតិវិធីចុះបញ្ជីពិសេសហើយក្រោយពីមានអនុក្រឹត្យថ្មីនេះគឺយើងបានចុះបញ្ជីតាមលក្ខណៈពិសេសនេះបាន80បានហើយដែលមានទំហំ15,000ហិកតាជាងក្នុងនោះជូនក្រសួងបរិស្ថានបានចំនួន7បានជូនក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបាន52បានហើយចុះបញ្ជីបឹងទន្លេសាបនោះបាន20បានហើយជួនក្រសួងការពារជាតិបាន1បាននេះគឺយើងរាប់តែក្បាលដីធំដីរដ្ឋចំពោះដីរដ្ឋទូចដែលជាបោះអង្គភាពរដ្ឋនៅក្នុងទីប្រជុំជនក៏ដូចជានៅក្នុងក្រុងហ្នឹងគឺយើងចុះបញ្ជីជាលក្ខណៈប្រព័ន្ធគឺមានច្រើនទៀតនៅក្នុងនេះដែលយើងមិនរំលេចចេញមកទេយើងរំលេចតែក្បាលដីធំ